សវណ្ណសាមម៉ែឪចាស់ជរាណាញោមងឹតភ្នែកទាំងពីរដាក់សង្រេចរែកណាថែអាសាចិញ្ចឹមម៉ែឪម្លោះហើយនៅពេលដល់គេបាញ់ព្រួញត្រូវហើយនៅទៅទេវតាចេញមកជួយព្យាបាលឲ្យជាទៀតកុំឲ្យស្លាប់ព្រោះគេមិនងាយឲ្យស្លាប់ទេព្រះអង្គកើតជាតម្រៃរស់ស៊ីចិញ្ចឹមមេដាបៃតាស្ដេចចាប់តម្រៃនឹងយកទៅបាត់ហើយនឹងណាព្រះអង្គសុខចិត្តអត់ចំណីអាហារដោយសារតែនឹកដល់ម្ដាយឪពុកអត់ចំណីអាហារម្ដាយឪពុកចាស់ម្លោះហើយស្ដេចចិត្តតែឆ្ងល់មិនក៏តម្រៃនេះមិនព្រមស៊ីបាយស្រាប់តែបញ្យលសពប្រាប់ថាតម្រៃនេះមិនញ៉ាំចំណីអាហារទេព្រោះគេនឹកទៅដល់ម្ដាយឪពុកគេនៅក្នុងព្រៃស្ដេចលឺអញ្ចឹងឲ្យប្រលែងសាកទៅមើលបានឲ្យអាម៉ាត់ទៅតាមមើលតម្រៃទៅលើកម៉ែឪចាស់ចាស់យកទៅគ្រាទៅលាងទឹកឲ្យរកស្មៅរកចំណីមកបញ្ចុកបានស្ដេចថាអូសំបីតែតម្រៃនឹងក៏ចេះស្រឡាញ់ម៉ែឪដែរម្លោះហើយបើកឱកាសព្រៃនឹងទុកឲ្យតម្រៃរកស៊ីលែងហ៊ានចាប់តម្រៃនឹងជាណាជាតួអង្គពពោធិសត្វស្មោះបាននឹកថាអើហេតុតែស្រឡាញ់កូនស្រឡាញ់ម្ដាយនេះហើយទេវតាថែអាសាមែនណាញោមណាអាត្មាឃើញមានសំបីសត្វសំណក់ខ្លះដើរពំតាមរួងប៉ុនអីចឹងយកទៅឲ្យកូនក៏មានដែរកូននៅតូចអីដើររនេះរនោះទៅឲ្យម្ដាយឪពុកហើយនឹងកូនក៏មានធម៌អញ្ចឹងគេអត់ហ៊ានធ្វើបាបទេទេវតាក៏ថែអាសាម្ដាយយើងនេះព្រះពុទ្ធលោកចាត់ទុកថានេះហើយជាព្រះព្រះអរហន្តរបស់កូនយើងគោរពជឿព្រះណាស់ព្រះអង្គថាមេដាបិតាយើងជាព្រះយើងគោរពជឿទៅលើព្រះព្រំព្រះពុទ្ធថាមេដាបិតាយើងជាព្រះព្រំយើងគោរពជឿទៅលើទេវតាព្រះអង្គថាមេដាបិតាជាទេវតាយើងគោរពគ្រូព្រះអង្គថាមេដាបិតាយើងជាគ្រូគ្រូដើមមុនគេអ្នកបង្រៀនកូនមេដាបិតាជាព្រះមានន័យថាធ្វើបុណ្យជាមួយព្រះនៅឯវត្តបានបុណ្យប៉ុណ្ណាធ្វើបុណ្យជាមួយព្រះនៅលើផ្ទះបានបុណ្យប៉ុណ្ណឹងមេដាជាព្រះនៅលើផ្ទះបើធ្វើឲ្យព្រះនឹងក្តៅក្រហាយគ្រួសារនឹងក្តៅក្រហាយបើធ្វើឲ្យព្រះនឹងតិចតិជុំគ្រួសារនឹងតិចតិជុំពីដើមមានគ្រួសារមួយធុញថប់នឹងម៉ែឪចាស់ខ្លួនឡើងធំទៅបានផ្ទះធំទំនំខ្ពស់មានភ្ញៀវអ្នកមុខអ្នកការមកហើយម៉ែឪចាស់កាន់កែវបែកកែវកាន់ចានបែកចានគេលែងឲ្យនៅផ្ទះជាមួយគេគេធ្វើកូនខ្ទមឲ្យនៅពីក្រោយទុកអាផ្ទះធំនឹងទទួលភ្ញៀវកិត្តិយសគេគេនៅស្រួលជាមួយកូនហើយម៉ែឪថាម៉េចក៏យកអញមកដាក់នឹងខ្ទមអញ្ចឹងកូនពុកម៉ែឯងចាស់ពិបាកឡើងពិបាកចុះនៅអានឹងបានវាស្រួលកុំឲ្យគ្រោះថ្នាក់រស់អញ្ចឹងបានអាយុវែងអើអញ្ចឹងហ៎បានអាយុវែងដាក់ចានអាថ្លៃថ្លៃវល់តបែកចុះបែកឡើងក្រោយមកគេរៀបម្ហូបដាក់ត្រឡោកឲ្យដាក់ត្រឡោកឲ្យហូបកុំឲ្យបែករកអាចារ្យកចាស់អាត្រឡោកអាដែកខ្តិលកចាស់អញ្ចឹងដាក់ទៅហើយថាម៉េចក៏ដាក់អាចារ្យអញ្ចឹងឲ្យពុកកូនពុកឯងចាស់ហើយហូបអញ្ចឹងអាយុវែងហូបអាចារ្យល្អអាយុមិនសូវវែងទេហូបត្រឡោកអញ្ចឹងបានតាន់អាយុវែងគាត់ចេះតែថាអញ្ចឹងគេភ្លេចមើលអាចៅនៅក្បែរនឹងដែរដល់ពេលអត់ពីយាយពីតានឹងទៅម៉ែឪនេះចាស់ម្ដងអាកូនដែលនៅក្បែរហ្នឹងវាធ្លាប់ឃើញអញ្ចឹងដែរវាយកគំរូតាមផ្លែតវាវាយកូនខ្ទមមួយយកឪម៉ែទៅដាក់ហើយមិនអញមកដាក់ខ្ទមអញ្ចឹងកាលពីតាហើយនិយាយពុកថាដាក់អញ្ចឹងគាត់អាយុវែងខ្ញុំខ្លាចពុកឯងស្លាប់ចោលខ្ញុំបាទខ្ញុំឲ្យពុកឯងនៅខ្ទមអញ្ចឹងដែរលោតឡើងទៅល្អិលជើងធ្លាក់អាំងកាលមុនគេខ្លាចទើសតល់ជាមួយភ្ញៀវឯងដល់ពេលអាចៅនេះវាមិនដឹងភ្ញៀវភ្ញៀវវាខ្លាចតែឪនឹងល្អិលជើងធ្លាក់ខ្លាចខ្លាចអាយុខ្លីយកមកដាក់នឹងខ្ទមអញតតម្រេះអញធ្លាប់ធ្វើអញ្ចឹងឥឡូវគេអញនៅខ្ទមមែនដល់ពេលបាយដាក់ត្រឡោកមកទៀតណាហើយមកយកត្រឡោកឲ្យអញអាត្រឡោកហ្នឹងពុកឯងថាឲ្យជីតាហូបត្រឡោកហ្នឹងអាយុវែងខ្ញុំខ្លាចពុកឯងស្លាប់ចោលបានដាក់ត្រឡោកដែរទៅអានេះកូពីអញមកទាំងដុំតែហ្មងដូចមែនអញធ្លាប់ធ្វើមិនបានអញ្ចឹងមែនហ្មងអញ្ចឹងបានថាយើងធ្វើអីក៏ដោយជួនកាលដោយអាជាតិសត្រូវញោមសម្លាប់ឪពុកខ្លួនឯងដើម្បីយកតំណែងដល់បានកូនមកកម្មពៀកូនមកសម្លាប់ខ្លួនយកតំណែងបន្តទៀតកូននឹងឡើងសោយរាជមិនទាន់បានប្រមាណផងអាមានកូនទៀតកូនមកសម្លាប់តទៀតកូននឹងឡើងសោយរាជតទៀតមានកូនកូនមកសម្លាប់តទៀតអញ្ចឹងបានថាព្រះនៅលើផ្ទះនេះបើធ្វើឲ្យព្រះនេះតិចតិជុំគ្រួសារនឹងនឹងមានសុភមង្គលបើធ្វើឲ្យព្រះនឹងក្តៅក្រហាយគ្រួសារនឹងក្តៅក្រហាយរស់ស៊ីឃើញតែឆ្លោះគ្នាបានវែកខ្វះឆ្នាំងបានល្អីកតាំងខ្វះកច្រែងដេបានចង្អេខ្វះឲ្យស្មុកស្លាបានកតិនបានទឹកត្រីបានអាដេញក្អមមកឆ្លោះគ្នាបោកឲ្យតិចទីអស់ពី3ថ្ងៃត្រូវគ្នាទៅទិញមកទៀត4 10ថ្ងៃឆ្លោះគ្នាបោកចោលអស់ទៀត4 10ថ្ងៃត្រូវគ្នាទិញមកទៀតទិញដូរទិញដូរមកជាតិលឺទៅវាយប្រងប្រាវប្រងប្រាវឆ្លោះកាន់តែញឹកកូនកាន់តែច្រើនម្ល៉េះហើយរស់ស៊ីអត់សូវប្រមាណទេគ្រួសារនឹងគុំគិលតែរឿងឆ្លោះហើយបានជាប្រពុតលោកថាមង្គល38ប្រការទេវតារកអត់ឃើញសោះអស់12ឆ្នាំព្រះអង្គរកឃើញហេតុដែលនាំឲ្យកើតមង្គលមង្គលមួយនោះមង្គលទី11ព្រះអង្គថាមេត្តាបិតុឧបដ្ឋានំអេតាមមង្គលមុត្តមੰកូនប្រុសស្រីណាទំនុកបំរុងមេត្តាបិតាដែលជាព្រះនៅលើផ្ទះហ្នឹងគ្រួសារនោះនឹងមានសុភមង្គលគឺមង្គលដ៏ឧត្តមអញ្ចឹងបានពីណាសុភមង្គលបានពីយើងថែអាសាព្រះនៅលើផ្ទះហ្នឹងណាញោមណាព្រះអង្គរកឃើញផ្លូវវិនិច្ឆ័យមាន12ផ្លូវកូនណាឈានជើងចូលទៅជន់ផ្លូវនឹងវិនិច្ឆ័យហើយផ្លូវវិនិច្ឆ័យមាន12ផ្លូវគាថាទី4លោកថាអញ្ចេះ កូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនាខ្ញុំមើលឃើញដែរបើដូច្នេះវិនាសមកពីអីមកពីធ្វើឲ្យព្រះលើផ្ទះក្តៅកាហាយចុះមិនបានជាព្រះអង្គថាព្រះស្ត្រីម្នាក់យកចេកទៅថ្វាយព្រះហើយម៉ែចាស់ចំណាស់ប៉ុណ្ណឹងឃ្លានចេកកូនឃើញកូនកាន់ចេកអង្គុយទៅលេបទឹកមាត់គេយកទៅណាគេទេអញហើយស្រាប់តែយកទៅវត្តបាត់ម៉ែមិនមាត់ទេហើយនាងយកចេកទៅដល់ថ្វាយព្រះនៅឯវត្តទៅបានប្រពុតសួរថានាងថ្វាយព្រះឯផ្ទះហើយឯនៅនាងថាផ្ទះខ្ញុំព្រះអង្គគ្មានព្រះទេព្រះអង្គមានព្រះអង្គថាមានព្រះនៅផ្ទះនោះមានតាយកចេកទៅវិញទៅថ្វាយព្រះឯផ្ទះសិននាងយកចេកមកដើរវែកស្បោងវែកជង្រុកវែកអញ្ចាំងមើលឲ្យចុះព្រះនៅតាណាមិនក៏រមិនឃើញរចុះរឡើងវាមិនឃើញសោះយួរចេកចុះឡើងចុះឡើងនិយាយតាមសម្លឹងតែចេកកូននឹងសម្លឹងយូរយូរចេកនឹងវាទុនកបាក់ធ្លាក់មួយទៅនិយាយនេះនឹកអព្រឺតអញញឹមថានឹងតំណងបានអញនៅស្ងៀមជាជាងទំនេរហាមាត់សុំគេទៅគេលោកបាន កូនអាមួយធ្លាក់នឹងឲ្យម៉ែមកកូនអានឹងវាធ្លាក់ឲ្យម៉ែឯងយកទៅណាប៉ុន្តែវាស្ដាយមកស្និទ្ធបានតែមួយណាបានមួយពីរទៀតអីទៅណានាងយកចេកទៅវិញបាត់ទៅហើយបានអាចារ្យអ៊ូចុងរំលឹកថាកូនខ្លះជឿបនខ្លាំងយកមកហូបទាំងឆ្នាំងទៅវត្តវ៉ាម៉ែឪស្រីឃ្លានចង់បានណាស់ណាផ្លយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញ័រពោះញើសខ្ចាយឃើញសន្លគេកូនឆ្លើយវឹងថ្កានថាមិនបានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេឪឪថាបើកូនដួសកាលណាចែកឪខ្លះទៅកូនគេថាវាមិនត្រូវឪស៊ីមុនលោកបាបម៉ែវាអើយគេថាបាបអញ្ចឹងយើងអត់ទៅមិនបាច់ហូបទេខ្លាចបាបណែឥឡូវមនុស្សចូលចិត្តតែប្រកាន់ជឿអញ្ចឹងអត់ម៉ែឪអត់ទៅទៅបានទៅវត្តតាមពិតធ្វើបុណ្យជាមួយម៉ែឪបានបុណ្យជាងផងណាដល់តែពេលអញ្ចឹងយកចេកទៅដល់ថ្វាយព្រះព្រះសួរទៀតមិនទៅនាងមានឃើញព្រះហើយអត់អត់ទេរកអស់អាលីងឯងគ្មានឃើញផងរកអស់លីងហ្មងចុះបាក់ចេកមួយទៅណាអាហ្នឹងវាបាក់កធ្លាក់ឲ្យម៉ែហូបបាត់ហើយបានព្រះអង្គថាម៉ែនឹងហើយជាព្រះរបស់កូនឪនឹងហើយពុកនឹងហើយជាព្រះរបស់កូនធ្វើបុណ្យជាមួយព្រះនៅឯវត្តបានបុណ្យប៉ុណ្ណាធ្វើបុណ្យជាមួយព្រះនៅឯផ្ទះបានបុណ្យប៉ុណ្ណឹងដូចគ្នាព្រះមហាមោគលានញោមធ្លាប់មានវិបត្តិផ្លូវចិត្តដែលខ្លួនឯងធ្វើបាបម៉ែឪពីជាតិមុនត្រូវគេសម្លាប់វាយខ្ទេចឆ្អឹងប៉ិនប៉ិនក្របអង្គនឹងរាប់រយជាតិមកហើយមកជាតិនេះបានសម្រេចធម៌ក៏លេចឃើញសេដ្ឋីមួយកំពុងតែអត់មានធម៌កតញ្ញូជាមួយឪពុកម្ដាយនឹកថាវិនាសណាស់កូនអត់ដឹងអញ្ចឹងទៅបញ្យលកូននឹងសេដ្ឋីនោះគាត់មានទ្រព្យសម្បត្តិច្រើនកូនគាត់អត់បានរៀនសូត្រអីជ្រៅជ្រះទេដើរសែបគប់ជាមួយមនុស្សអាក្រក់មិត្តអាក្រក់មិត្តអាក្រក់នាំតែដើរផឹកស៊ីលេងសើចអត់មានគិតរកស៊ីអីទេឥឡូវឃើញឪពុកឈឺធ្ងន់អើឪអញឈឺធ្ងន់ហើយតែគាត់ស្លាប់ទៅទ្រព្យសម្បត្តិបានដៃអញចេះអញនឹងឡើងសេដ្ឋីម្ដងអត់មានគិតថែទាំឪទេមកកលៀននឹកថាកូនធ្វើអញ្ចឹងសបាយតែមួយផ្លែតកូននឹងរងទុកក្នុងនរកអស់កាលយូរកើតមកជាមនុស្សកើតមកជាគោកបីតម្រៃសេះជ្រូកមន់ទាលាអូតត្រូវគេវាយដំច្រំធាក់គេតាក់គេទឹមគេកាប់គេសម្លាប់គេសម្លេះគេគ្រាវគេវះគេពលះគេប្រឡាត់គេពង្រត់គេពង្រាស់ហើយមកកើតជាមនុស្សខ្វាក់ខ្វាន់ខ្វងថ្លង់កជាខ្ញុំពង្រើគេរាប់លានសែនឆ្នាំនៅតែមិនងាយផុតត្រូវតែគេវាយគេកាប់គេសម្លាប់រស់រាល់ជាតិដោយសារតែធ្វើបាបឪធ្វើបាបម៉ែសបាយតែមួយផ្លែតបើអញ្ចឹងអាត្មាអញទៅជួយប្រោសកូននឹងសិនអាត្មាអញទៅជួយប្រោសលោកសេដ្ឋីយ៉ាងហើយកុំឲ្យលោកសេដ្ឋីទៅនរកព្រោះកូនអត់មានដឹងគុណសោះសេដ្ឋីកំពុងតែឈឺធ្ងន់ឯណោះលឺតែឪពុកឈឺធ្ងន់មែនតើចិត្តផុតទៅហៅពួកម៉ាមកដុតគោមួយដុតគោមួយយកទៅដុតខាងក្រោយដុតតាស្រាប់តែកំពុងតែជប់លៀងសបាយមកកលៀនមកដល់មាត់ទ្វារខាងមុខគេឲ្យតំណែងលោកនេះលោកមួយអង្គនៅមុខមកកលៀននៅឈរនៅមុខផ្លូវអូលោកហ្នឹងដឹងថាយើងដុតគោហ្នឹងមកចង់សុំសាច់គោយើងហ្នឹងលោកហ្នឹងណោះហើយយកសាច់ម្ដុំទៅឲ្យលោកឲ្យទៅឲ្យផុតកាត់សាច់ម្ដុំយកទៅមកដល់ដាក់លោកព្រះមហាមោគលានមិនយកអាត្មាមិនយកទេអាត្មាចង់បានសាច់អណ្ដាតកូនសេដ្ឋីឯណោះយកសាច់មកវិញលោកនាយលោកមិនយកទេលោកថាចង់បានអណ្ដាតលោកនាយឯងហីលោកនឹងថ្លើមធំចង់បានអណ្ដាតអញទុកអញជួបផ្ទាល់ចេញមកវឹងតែមកមិនមហាមោគលានឮថាមហាមោគលានមកបិណ្ឌបាតយើងឲ្យសាច់ហើយចង់បានអណ្ដាតយើងមែនទេបានមកលៀនថាអាគិតទៅមនុស្សពីលអត់យល់ភាសាអ្នកប្រាជ្ញមែនពាក្យថាចង់បានអណ្ដាតនេះគឺចង់និយាយគ្នាមិនមែនចង់មកយកសាច់អណ្ដាតទេចង់និយាយគ្នាតាបានមកមហាមោគលាននិយាយបញ្យល់ពីធម៌អាកូនមិនត្រូវធ្វើអញ្ចឹងទេហាក់ដូចជាជូនដំណើរឲ្យម៉ែឪឆាប់ស្លាប់ឃើញគាត់ឆាប់ស្លាប់ហើយគិតតែពីត្រេកអរអញ្ចឹងគាត់ស្លាប់ទៅឯងបានទ្រព្យសម្បត្តិមកសរស៊ីមានបានតែប្រហែលថ្ងៃទេឯងនឹងរងទុក្ខវេទនាមានកូនមកកូននឹងធ្វើបាបឯងបន្តទៀតហើយឯងមិនសឹកប្រហែលនឹងធ្លាក់នរកប្រែតអស់កាលយូរដូច្នេះមានតែពធទេជួយបានក៏ចូលមកនិយាយធម៌ចង់ជួយសេដ្ឋីព្រោះគាត់ចាស់ហើយគាត់ត្រូវឲ្យកូននឹងជូនគាត់ទៅវត្តជូនគាត់ទៅបុណ្យរកប្រសង់ឥឡូវបើឯងមិនគិតគូឪពុកនឹងបានយើងចង់មកជួយប្រោសសេដ្ឋីអាចចឹងប្រោសអីប្រោសទៅនៅទៅជប់លៀងវិញ មកកលៀនហ្នឹងទៅនិយាយធម៌ជាមួយសេដ្ឋីឲ្យសេដ្ឋីនឹងស្ដាប់សេដ្ឋីនឹងស្ដាប់ធម៌ជ្រះថ្លាមែនតែនទៅស្រាប់តែជាឡើងវិញត្មងលែងស្លាប់ត្មងញោមព្រោះមនុស្សយើងជំងឺមានពីរជំងឺមានរោគផ្លូវកាយដាក់ថ្នាំទៅជាណាញោមប៉ុន្តែរោគផ្លូវចិត្តមិនងាយទេថ្នាំអត់សូវត្រូវទេណោះអាខ្លះទៅលូតទឹកស្ពានជ្រោយយវ៉ាអាខ្លះទៅទៅលាបថ្នាំសម្រាប់ខ្លួនខ្លះឡើងចងកអញ្ចឹងថ្នាំសម្រាប់ជាបាលផ្លូវចិត្តមិនមែនថ្នាំក្របថ្នាំចាក់ទេគឺនៅលើពធឯនេះទេបើពធអប់រំនឹងមនុស្សនឹងឲ្យឲ្យឲ្យព្យាបាលចិត្តនឹងឲ្យជាបានមនុស្សនឹងខ្លាចទៅជាមនុស្សចិត្តល្អមានសតិមានស្មារតីហើយបើអត់មានពធអប់រំទេមនុស្សស្លូតទៅជាកាចហ៊ានដុតផ្ទះហ៊ានកាប់សម្លាប់គេដោយព្រះមហាមោគលាននៅអង្គលីមៀលដើរកាប់គេអីចឹងទៅណាអានឹងមកពីផ្លូវចិត្តហាដូចនាងបដាចាកើតទុកខ្លាំងទៅជាឈួតអីចឹងទៅដូច្នេះហើយតលតលតែជំងឺផ្លូវចិត្តតលតែពធជួយអាត្មានៅអាមេរិកទៅដើរឲ្យអាវ៉ាត់សូត្រធម៌ឲ្យអ្នកជំងឺតាមមន្ទីរពេទ្យពេទ្យអាមេរិកគ្រប់គ្រងពេទ្យអាមេរិកនិយាយចឹងដែរគាត់ថាថ្នាំអស់នេះជាបាលតែផ្លូវកាយទេប៉ុន្តែផ្លូវចិត្តតលមានធម៌ជួយបើមានធម៌ជួយមនុស្សនឹងមានសតិឡើងមកវិញអាចរស់តទៅទៀតបានអាយុវែងតទៅមុខទៀតបានអញ្ចឹងគាត់គ្រប់គ្រងអាមនុស្សចិត្តស្លាប់ហើយតលតែឲ្យយើងយកធម៌ទៅនិយាយបានចូលដូច្នេះតានឹងស្ដាប់ធម៌ទៅស្រាប់តែមានកម្លាំងជាត្រឡប់មកវិញលែងស្លាប់ពួកក្រុមជប់លៀងនោះខឹងណាស់មកកុំទៅលោកនឹងមកកុំឲ្យអញងាប់បាត់បើអញងាប់អញបានទ្របមកទាំងអស់ឥឡូវលោកមកឲ្យអញជាវិញអញខឹងដល់ជួលគេតាមសម្លាប់លោកនឹងឲ្យតលតែបានជួលគេតាមសម្លាប់ព្រះមហាមោគលានមួយថ្ងៃកិច្ចទៅនេះមួយថ្ងៃកិច្ចទៅនោះឃើញលោកនៅលិចភូមិទៅលិចភូមិបាត់មកចេញឲ្យកើតភូមិមកឲ្យកើតភូមិបាត់សម្លាប់អាម៉េចក៏សម្លាប់មិនបានដែរប៉ុន្តែចុងក្រោយបំផុតព្រះមហាមោគលានលោកនឹកឃើញថាជីវិតក៏ត្រូវតែស្លាប់បើអញ្ចឹងស្លាប់លើកនេះឲ្យគេសម្លាប់ឲ្យស្លាប់ចុះដើម្បីឲ្យអ្នកជំនាន់ក្រោយនឹងឃើញថាដែលលោកស្លាប់នេះដោយសារអីដោយសារកម្មពៀធ្វើបាបម៉ែឪពីមុនមកកុំឲ្យគេយកគំរូតាមពីមុនមកហេតុអីខ្លួនឯងនៅពង្រើម្ដាយចាស់អត់ហ៊ានយកប្រពន្ធទេស្រឡាញ់ម៉ែណាស់ប៉ុន្តែម៉ែលួងថាកូនអើយយកប្រពន្ធទៅបើកូនឯងនៅអញ្ចឹងអត់មានក្បាលកតុយអត់ពីម៉ែទៅកូនឯងពិបាកមកកលៀនថាខ្ញុំពង្រើម៉ែផ្ទាល់ដៃបើកាលណាមានប្រពន្ធសាច់ដតីខ្លាចគេពង្រើម៉ែមិនល្អមិនយកចិត្តទុកដាក់ជាមួយម៉ែខ្ញុំមិនទុកចិត្តគេទេម៉ែខ្ញុំទុកចិត្តអត់ប្រពន្ធដើម្បីនៅពង្រើម៉ែអញ្ចឹងណាញោមនឹងចឹងទៅស្រីនោះគេល្បិចទៀតគេធ្វើមកជួយពង្រើម៉ែអញ្ចេះម៉ែអញ្ចោះតែក្តៅទឹកត្រជាក់ម៉ែនឹងទុនចិត្តកូនអើយកូនគេនឹងល្អណាស់ណាពេលកូនឯងមិននៅគេមកជួយមើលម៉ែសពបែបយ៉ាងកូនឯងយកគេទៅដល់លទុនតាមម៉ែនឹងវរាល់ថ្ងៃក៏យកគេដបងដបងល្អមែនញោមបានទៅយូរទៅប្តីទៅបាត់ធ្វើបាបម៉ែឪចាស់ចាស់នឹងមែនហើយម៉ែចាស់ឪចាស់ងឹតភ្នែកទាំងពីរទៀតធ្វើបាបរហូតដល់ជុះនោមដាក់បរិយាពេញផ្ទះយកបាយទៅឲ្យប្តីយកទៅឲ្យពួកម៉ាក់ស៊ីឲ្យអស់ទៅទៅដល់ពួកម៉ាក់សិតទៅប្រាប់ប្តីថាម៉ែឪនឹងហូបអស់ហើយទៅប្រាប់ប្តីថាណែម៉ែបងឯងឪបងឯងហ្នឹងគាត់ថាគាត់ចាស់ហើយគាត់ត្រូវតែបានអាឆ្ងាញ់ឆ្ងាញ់ឲ្យគាត់អញ្ចឹងបងឯងជាកូនហូបអាឆ្អឹងហ្នឹងទៅប្តីនឹងចិត្តថាហ៊ីម៉ែឪឥឡូវចិត្តអាក្រក់ម៉េចកាត់អញ្ចឹងផងមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចជឿតាមគេញុះញង់ហើយដូច្នេះទៅគេថាម៉ែបងឯងឪបងឯងហ្នឹងទារអាឆ្ងាញ់ជាងនឹងទៀតហ៊ីខ្ញុំធ្វើការហត់រាល់ថ្ងៃខ្ញុំអត់ទាឆ្ងាញ់ចុះគាត់នៅទៅផ្ទះមិនទាចង់ឆ្ងាញ់ឲ្យខ្ញុំទៅរយណាថ្ងៃមួយកូននឹងជុះបរិយាដាក់ពេញផ្ទះមកដល់ប្តីមកដល់សួរថាឲ្យនេះក៏រាយបាយពេញផ្ទះនឹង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 បងឯងមកឃើញផ្ទាល់ភ្នែកអញ្ចឹងនេះបើខ្ញុំលាងស្អាតនិយាយប្រាប់បងឯងបងឯងមិនជឿទេដល់តែបងឯងមកឃើញផ្ទាល់ភ្នែកជឿអញ្ចឹងតាមពិតប្រពន្ធអ្នកជូរដាក់ខ្លួនឯងទេដូច្នេះមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចធ្វើឲ្យប្តីនឹងស្អប់ម៉ែមែនតែនទៅប្រពន្ធនឹងក៏បញ្ញុះបងអើយចាស់ឲ្យងឹតភ្នែកទាំងពីរទុកក៏មិនចំណេញដកចេញក៏មិនខាតមិនទេឲ្យគាត់ទៅទៅអីបងឲ្យគាត់ទៅទៅធ្វើម៉េចសម្រាប់គាត់ទៅអីហ៊ីសម្រាប់ម៉ែឪបាបណាស់មិនកើតទេអញ្ចឹងធ្វើម៉េចទៅអញ្ចេះទៅយូរយូរយូរទៅលួងចុះលួងឡើងស្ម័គ្រចិត្តដាក់អាទេសទៅបងដាក់អាទេសបទៅដាក់អាទេសបទៅដល់កដាលផ្លូវទៅញោមមកកដាលព្រៃស្ងាត់ទៅវាយម៉ែវាយឪកដាលឡងធ្វើថាទៅលេងផ្ទះបងប្អូនម៉ែឪកាន់អាទេសកាន់ខ្សែគោឲ្យខ្ញុំបន្តិចខ្ញុំទៅបត់ដៃបត់ជើងចុះទៅដូរធ្វើសំលេងចោលអូណាគេយកអាទេសមកទុកទៅនឹងយើងវាយប្លន់ទាញយទល់អាទេសខ្វោកម៉ែឪនោះស្រែកកូនអើយកូនកូនឯងកុំមកចោលវាយម៉ែវាយឪហើយម៉ែឪចាស់ហើយម៉ែឪទៅចិត្តស្លាប់ជំនួសកូនកូនឯងរត់ទៅឲ្យទៅរស់ទៅកូនម៉ែឪស្លាប់ជំនួសកូនដាក់ភីងភីងតាមពិតកូនខ្លួនឯងសោះអ្នកវាយច្បាប់ខ្លះថាវាយតលស្លាប់បោះចូលក្នុងព្រៃតំណឹងច្បាប់ខ្លះថាដើរតួធ្វើជាខ្លួនឯងដេញចោលហើយរត់ត្រឡប់មកវិញមករំដោះយកម៉ែឪវិញដឹកយកម៉ែឪមកដល់ផ្ទះបានម៉ែឪឈឺស្លាប់តាមក្រោយប៉ុន្តែទោះជាយ៉ាងណាក៏ស្លាប់ដោយសារអតិពលវាយនឹងដែរមកប៉ុណ្ណឹងញោមជឿតាមពាក្យប្រពន្ធមកប៉ុណ្ណឹងរាល់ជាតិធ្លាក់នរកធ្លាក់ប្រែតមកកើតជាមនុស្សជាតិណាក៏គេវាយខ្ទេចឆ្អឹងដែរបានជាតិនឹងលោកចង់ធ្វើជាគំរូមួយថាដាក់ឲ្យជាភ័ស្តុតាងដល់ក្មេងជំនាន់ក្រោយកុំឲ្យធ្វើបាបម៉ែឪទៅធ្វើបាបម៉ែអត់ចម្រើនទេឲ្យគេវាយចោះបានបកគលខ្លួនឲ្យចោល500វាយវាយឡើងខ្ទេចនៅឆ្អឹងប៉ិនក្របអង្គមែនចោលទៅវិញបាត់អស់ក្របអង្គនឹងហោះពីគ្រប់ទិសទីកន្លែងមកគុំគ្នាពឹកចេញមករៀនរស់វិញអដែលទៅថ្វាយអង្គមលាព្រះអង្គប្រណិពានភាសាទៀតអញ្ចឹងខ្ញុំមើលឃើញណាបានលើកឡើងថាការធ្វើបាបម៉ែឪនេះកម្មពៀផ្ទុយត្រឡប់មកវិញបានគេឲ្យយើងខំធ្វើល្អជាមួយម៉ែជាមួយឪគេថាដើម្បីចិញ្ចឹមម៉ែចិញ្ចឹមឪបាននេះ ពពុទ្ធមិនមែនសំដែងធម៌ចេះតែឲ្យលះលះគ្រប់មុខទេគឺប្រមូលដែរញោមណាព្រះអង្គឲ្យប្រមូលបើសិនជាអ្នកដែលមាននិស័យចូលបួសក្នុងពុទ្ធសាសនាចម្រើនសមាធិកម្មដ្ឋានដើម្បីទៅនិព្វានទៅព្រះអង្គសំដែងលះបង់ទៅអ្នកខ្លះកាន់សិល5សិល8ព្រះអង្គសំដែងតាមបែបអ្នកសិល5សិល8ដល់តែអ្នកដែលនៅគ្រប់គ្រងផ្ទះព្រះអង្គសំដែងតាមបែបអ្នកគ្រប់គ្រងផ្ទះកហបតីទាំងឡាយចូលទូលសួរព្រះអង្គថាពួកខ្ញុំព្រះអង្គនៅគ្រប់គ្រងផ្ទះមានប្តីមានប្រពន្ធមានកូនអញ្ចឹងព្រះអង្គឲ្យចង់បានសុខតើដើរតួនាទីធ្វើម៉េចបានប្រពុតថាអដ្ឋិសុខខាងសុខរបស់កហបតីសុខរបស់អ្នកគ្រប់គ្រងផ្ទះទី1គឺមានទ្រព្យសម្បត្តិទី2បរិភោគៈសុខបានចាយវាយទ្រព្យនឹងទី3ហៅថាអននៈសុខសុខព្រោះមិនជាពាក់បំណុលគេទី4អនវជ្ជៈសុខសុខពីព្រោះការងារប្រាសចាកទុកទោសអានឹងរស់នៅបានសុខហើយដើម្បីបានទ្រព្យសម្បត្តិតលតកូនប្រឹងបំពេញប្រយោជន៍បច្ចុប្បន្នដែលហៅថាឧទ្ធានសម្បទាឲ្យប្រឹងរកទ្រព្យតនកម្លាំងនៅមានមិនឲ្យលះបង់ណាឲ្យរកតែខ្ញុំមើលឲ្យប្រឹងរកហើយរកបានហើយតនយើងកម្លាំងនៅមានដល់យើងចាស់ទៅបានទ្រព្យនឹងទុកចែកទុកទុកទុកព្យាបាលជំងឺញោមអ្នកមានទ្រព្យច្រើនឈឺរៀងយូររស់បានយូរបន្តិចអ្នកមានទ្រព្យតិចឈឺឆាប់ស្លាប់ព្រោះអ្នកមានទ្រព្យច្រើនឡៃដឹកទៅសិង្ហបុរីផងទៅថៃផងទឿនតែតម្រាំទៅអស់លុយបានស្លាប់នោះណាញោមអស់លុយហើយស្លាប់ទៀតហើយដល់អ្នកមិនសូវមានទ្រព្យឈឺមុំមុំទៅបង្ហើយអត់លុយឲ្យពេទ្យដូច្នេះហើយទីបំផុតអារបស់យើងខំប្រឹងរកប្រមាណសម្រាប់តែព្យាបាលជំងឺយើងពេលចាស់ទេទី2លោកថារកសម្បទាបើរកបានហើយប្រឹងថែអាសាព្រោះតែយើងឥឡូវរកបានកុំចេះតែដៃទលាយពេកតិចទៀតរកលែងបានខ្លាចអត់ត្រូវមានទ្រព្យតម្កល់ទុកទី3កល្យាណមិត្តតើឲ្យខ្សែគប់កល្យាណមិត្តគឺមិត្តល្អល្អតែខ្សែគប់ខុសគេនាំយើងទៅលេងបង្ហើយបើខ្សែគប់អ្នករស់ស៊ីប្រឹងរកដើមទុនរស់ស៊ីទៀតឯចំណែកខាងមួយទៀតលោកហៅថាសមៈជីវិតាឲ្យចិញ្ចឹមជីវិតឲ្យស្មើមានន័យថាបែងចែក1/4មួយផ្នែកសងបំណុលចាស់មួយផ្នែកបុលបំណុលថ្មីមួយផ្នែកបោះចុះក្នុងជ្រោះមួយផ្នែកកប់ទុកជាកំណត់ព្រេងសងបំណុលចាស់បានដល់អីបានដល់ចិញ្ចឹមម៉ែចិញ្ចឹមឪនឹងហើយគាត់ចាស់ហើយអត់មានធ្វើអីកើតទេគឺយើងសងបំណុលចាស់ញោមញាតជាពាក់បំណុលម៉ែឪដែរឬអត់ជាពាក់ឯងចាំមើលចាំវិភាសាគ្នាបន្តិចទី2បុលបំណុលថ្មីកូនកូនដែលកើតមកទោះបីកូនស្របច្បាប់ក៏ដោយកូនលួចលាក់ក៏ដោយគ្នាត្រូវការមាត់ត្រូវការស្លៀកពាក់ហូបចុកណាបើដូច្នេះត្រូវចិញ្ចឹមគ្នាផងទី3បោះចុះក្នុងជ្រោះជ្រៅគឺជ្រោះមាត់យើងហ្នឹងហើយរាល់ថ្ងៃបោះមិនពេញទេញោមមួយថ្ងៃ3ដងអីណោះប៉ោងតែមួយផ្លែបាត់ទៅវិញអស់បំពេញថែទាំវាគឺសម្រាប់ចាយវាទំនុកបំរុងរូបកាយឯផ្នែកទី4ឲ្យមានសល់ខ្លះគីឡូគេប្រាប់បុណ្យគេប្រាប់ការអីគ្មានអីចងដៃគេគ្មានអីចូលបុណ្យគេអញ្ចឹងសម្រាប់ជាសបាយក្នុងសង្គមជាអនុស្សាវរីយ៍អីទៅដូច្នេះលោកថាបែងចែកជា4ផ្នែកហ្នឹងឯសងបំណុលចាស់នោះញោមអើយមើលនិយាយឲ្យត្រង់មកតាំងពីកើតទល់ប៉ុណ្ណេះស្លៀកពាក់ខោអាវម៉ែអស់ប្រមាណកាផ្លេម្នាក់ហើយសូមឆ្លើយតាំងតែធ្វើឲ្យលហើយតាំងតែធ្វើឲ្យចេះអស់ប្រមាណកាផ្លេច្រើនដឹងចំនួនដែរអត់ដឹងទេបើអត់ដឹងទេអញ្ចឹងបើយើងជាពាក់លុយគេ10000សង10000ជាពាក់20000សង20000ចុះបើយើងជាពាក់លុយគេអត់ដឹងចំនួនតើសងប្រមាណរួចអត់ដឹងអញ្ចឹងយើងជាពាក់សពុតខោអាវម៉ែដល់ថ្នាក់អត់ដឹងហើយដល់តែអត់ដឹងអញ្ចឹងក្នុងបាលីក្នុងធម៌គេហៅថាចៃវរៈបច្ច័យអាសពុតខោអាវហ្នឹងណាជាពាក់ចៃវរៈបច្ច័យម៉ែសងអត់តាន់រួចហោះទី2តាំងពីកើតមកហូបបាយម៉ែអស់ប្រមាណចានម្នាក់ហើយមកដល់ថ្ងៃនេះញោមអង្គប្រមាណកំប៉ុងអត់ដឹងទៀតហ่าអត់ដឹងអញ្ចឹងអាត្មាក៏អត់ដឹងដែរអត់ដឹងដូចគ្នាហើយបើអត់ដឹងមិនដឹងសងគាត់ប្រមាណរួចទេអាតនឹងគេហៅថាបណ្ឌបាតបច្ច័យជាពាក់បណ្ឌបាតបច្ច័យម៉ែដល់ថ្នាក់សងអត់តាន់រួចព្រោះយើងអត់ដឹងចំនួនហើយទី3តាំងពីកើតមកប៉ុណ្ណេះដេកកទេលខ្នើយភួយមុងម៉ែតាំងអាធ្វើឲ្យលហើយតាំងអាធ្វើឲ្យឆ្អេះអស់ប្រមាណកាផ្លេម្នាក់ហើយអត់ដឹងទៀតទេអូកាលណាដូចអាត្មាមែនតើអាត្មាអត់ដឹងដែររឹតធំណាស់នៅពីក្មេងកទេលគេថ្មីល្អមិនក៏ដោយឈឺបត់ដៃបត់ជើងខ្ចីប្រាប់ពីណាទេបាញ់ដាក់ហ្មងព្រឹកឡើងគេលៀង5ថ្ងៃព្រាតហ្នឹងហើយអញ្ចឹងបានថាអហើយបើយើងគិតមកទល់ឥឡូវអត់បានរាប់ចំនួនអត់ដឹងណាញោមណាខោអាវគេថ្មីអីលើកពមស្រួលយ៉ាងកេញជ្រុចទឹកដាក់គេភ្លាមណាដូច្នេះបើយើងមិនដឹងទេជាពាក់កទេលខ្នើយភួយមុងម៉ែមួយទៀតហើយតំណឹងបល័យគេហៅថាសេនាសនៈបច្ច័យបីហើយចុះមួយទៀតតាំងពីកើតមកទល់ប៉ុណ្ណេះតកកម៉ែអស់ប្រមាណកែវក្រែមកៃម៉ែអស់ប្រមាណដុំថ្នាំម៉ែអស់ប្រមាណគ្រាប់សូមជួយឆ្លើយអត់ដឹងទៀតអបើអត់ដឹងកាន់ដូចអាត្មាមែនតែនអត់ដឹងអស់ថ្នាំប្រមាណគ្រាប់សរោមប្រមាណផ្លោកថ្នាំចាក់ប្រមាណមួយជុលអត់ដឹងណាញោមណាអត់បានកត់ទុកតែនឹងហើយក្នុងបាលីថាជាពាក់គិលានភេសជ្ជៈបច្ច័យម៉ែអញ្ចឹងយើងរាប់មើលទៅជាពាក់របស់4យ៉ាងជាពាក់គ្រឿងស្លៀកពាក់ចៃវរៈបច្ច័យជាពាក់គ្រឿងហូបចុកបណ្ឌបាតបច្ច័យជាពាក់គ្រឿងដេកនៅសេនាសនៈបច្ច័យជាពាក់ណែគ្រឿងថ្នាំគិលានភេសជ្ជៈបច្ច័យអញ្ចឹង4មុខអា4មុខហ្នឹងគេហៅអីគេញោមអា4មុខហ្នឹងគេហៅអីគេញោមបច្ច័យ4 បច្ច័យ4គឺរបស់4មុខហ្នឹងមិនមែនមានន័យថាលោក4អង្គឬក៏4វត្តទេគឺរបស់4មុខហ្នឹងហើយ4មុខហ្នឹងយើងតាំងពីកើតមកប្រើអារបស់4មុខហ្នឹងរបស់ម៉ែឪយើងយើងជាពាក់គាត់បានជាបកាសនៈកតញ្ញូធ្វើបុណ្យបច្ច័យ4ហ្នឹងសងគាត់វិញណាញោមណាយើងជាពាក់របស់ទាំងអស់ហ្នឹងបានជាគេសងគុណម៉ែគេត្រូវធ្វើបច្ច័យ4សងគុណគាត់អេវ៉ាំងចតបច្ចយតិយកោសុខੰវនតិតាស្មាតិណាំងសយាមពេប្រវត្តិតពាំងអានិសងកូនកូនធ្វើបច្ច័យ4ជូនម៉ែឪកូនកូនហ្នឹងដាំពូជបច្ច័យ4ទៀតហើយដាំពូជច្រើនណាស់អញ្ចឹងវានឹងបានផ្លែផ្កាធ្វើឲ្យកូនសបោអាបច្ច័យ4ហ្នឹងប្រើតទៅទៀតតាំងពីជាតិនេះតទៅជាតិមុខលែងខ្វះលែងកន្លះអានេះយើងបានសងគាត់ហើយយើងដាំពូជបុណ្យបច្ច័យ4ហើយណាញោមណាលែងក្រហើយហើយឥឡូវ4មុខហ្នឹងវាច្រើនពេករាប់មិនអស់សួរតែមួយមុខទេរឿងងូតទឹកតាំងពីកើតមកទល់ប៉ុណ្ណេះម៉ែឪងូតទឹកឲ្យប្រមាណដងម្នាក់ដោះក្អែលឲ្យប្រមាណដងម្នាក់រួចដោះកន្លែងណាខ្លះសូមជួយឆ្លើយ1000ដងហ៎អត់ដឹងទេណាហើយបើអត់ដឹងទេអញ្ចឹងឧបមាថាគាត់ងូតទឹកដោះក្អែលឲ្យយើងមួយថ្ងៃ2 3ដងសរុបទៅគាត់ងូតទឹកដោះក្អែលឲ្យយើងបាន2000ដងហើយចុះយើងដោះក្អែលឲ្យម៉ែបាន2000ដងស្មើគ្នាហើយនៅតលយូបានស្មើអញ្ចឹងបានកម្មវិធីបុណ្យហ្នឹងគេត្រូវបង្កើតកម្មវិធីមួយគឺស្រោចទឹកម៉ែឪនៅពេលដឹងគុណម៉ែឪគឺគេធ្វើបុណ្យស្រោចទឹកម៉ែឪពីព្រោះគាត់ស្រោចទឹកឲ្យយើងយូរណាស់ហើយឥឡូវយើងស្រោចម្ដងហ្នឹងសងអាចពាក់មុនទាំងអស់ហ្នឹងបោះស្បុកស្រោចទឹកតំណាងឋានសួគ៌ហែម៉ែឪឡើងបោះស្បុកគឺហែគាត់ឡើងឋានសួគ៌ឲ្យគាត់ចាក់ភាពតិចតិជុំចាក់ទឹកតិចឲ្យគាត់ឲ្យគាត់ភាពតិចតិជុំលាងដោយទឹកកោបសាប៊ូកោបលាងជំរះអំពើបាបក្លិនឆ្អាបក្លិនឆ្អេះសពបែបយ៉ាងប៉ុន្តែលាងមួយថ្ងៃវល់ល្ងាចទៅលាងកម្ោជាប់អាក្លិនឆ្អាបចេះតែគាត់រស់ស៊ីចិញ្ចឹមកូនមានអ្នកខ្លះកេងកັບលឹកខងវាយផ្ដុកគូតកំប៉ុងបតោងពលឹះភ្នែកជីងភូតគេកុហកគេបំបត្តិគេមកកាក់មកចាប់ម៉ាស៊ីនហ៊ានលក់ហ៊ានដូរបង្រត់បង្រាស់សត្វធាតទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដទៃដើម្បីយកលុយមកចិញ្ចឹមកូនក្រែងលោកកូនបានធូរធារក្រែងគាត់ជាប់កម្មពីអាសត្វទាំងនោះវាជាផ្ដាសាដាក់ទំនាញម៉ែឪយើងអញ្ចឹងបានលាងជំរះអំពើបាបទាំងនោះហើយលាងមួយថ្ងៃវល់ល្ងាចវាដាច់បាបឲ្យដាច់ក្អែលដាច់តែក្អែលនោះចង់ដាច់បាបធ្វើម៉េចតតែឲ្យកូនចៅចូលសុំខមាទោសអាចារ្យនឹងនាំកូនចៅចូលសុំខមាទោសបើបានសុំខមាទោសគាត់កំពុងនៅរស់គាត់អត់ទោសឲ្យយើងយើងរួចកម្មពៀញោមអ្នកធ្លាប់ធ្វើមុខកញើដាក់ម៉ែឪមិនទាន់សុំទោសអានឹងឲ្យកើតឡើងមកមុខកញើខុសគេគេស្អាតលាន់កញើតែឯងមួយអ្នកសម្លក់សម្លឹងម៉ែឪអត់ទាន់សុំទោសកើតមកខូចភ្នែកវាចស្ងេវអីចឹងទៅណាញោមហើយអ្នកធ្លាប់ប្រើម៉ែប្រើឪឲ្យមើលកូនមើលចៅចាំផ្ទះអីបើគាត់ស្ម័គ្រចិត្តជួយយើងយើងអត់បាបទេបើគាត់មិនស្ម័គ្រចិត្តយើងទៅប្រើបាបមកជាន់ទៀតហើយឯងខ្លួនឯងជាពាក់សងរួចផងជាពាក់ខ្លួនឯងត្រឹមតែរាប់ទៅឥឡូវជាពាក់ដល់មើលចៅវាឡើងរាប់ថាំងបើអញ្ចឹងតលតែសុំទោសគាត់បើមិនសុំទោសខ្លាចកើតជាខ្ញុំពង្រើគេអញ្ចឹងហើយបានគេឲ្យមកសុំទោសដល់តែសុំទោសហើយគាត់អត់ទោសថ្វាយអង្គមជូនបាយទឹកសពុតខោអាវគាត់អត់ទោសឲ្យកូនម៉ែមិនប្រកាន់ទោសម៉ែមិនយកកម្មពៀកូនទេជូនពរឲ្យកូនរស់ស៊ីមានបានណរួចកម្មពៀហើយត្រឡប់មកវិញបានពរជ័យរស់ស៊ីមានបានសុខសាន្តសប្បាយមែនពាក្យម៉ែពាក្យឪពាក្យព្រះទៅថាមានថាសុខសុខហើយណាញោមណាអញ្ចឹងបើយើងធ្លាប់មានកំហុសខុសឆ្គងពីមុនមកនឹងរួចដោយសារយើងថ្វាយអង្គមសុំខមាទោសគាត់ហើយដល់ខមាទោសហើយរួចខ្លួនគាត់ជូនពរយើងតណេះគេហៅថាចម្រើនបជនតាមបែបជីវិតមហកជីវិតមហកម្មគឺជប់លៀងជីវិតគាត់ជីវិតគាត់មានន័យដូចកើតម្ដងទៀតចឹងគាត់រីករាយណាស់ម៉ែឪខ្លះលេងឲ្យលងទឹកភ្នែកណាញោមឃើញកូនចៅថ្វាយអង្គមជូនលុយជូនកាក់សុំខមាទោសចង្កាល់គាត់ហូរទឹកភ្នែកសំណោះខ្លួនគាត់រំភើបឃើញគេស្រោចទឹកជូនគាត់ណាញោមណានេះចម្រើនបជនមួយហៅថាជីវិតមហកជីវិតមហកម្មនិមន្តប្រសង់មកចម្រើនព្រះបរិត្តឲ្យគាត់បានទទួលសិលទទួលត្រៃសរណគមស្ដាប់ព្រះបរិត្តគាត់ខ្លាចជាកូនចៅព្រះអាពួកខ្មោចពួកព្រាយអមនុស្សសត្វទាំងឡាយដែលវាចងពៀជាមួយគាត់វាដូរចិត្តវិញអស់ហើយវាថាអើបើគាត់ខ្លាចជាកូនចៅព្រះអញ្ចឹងហើយលែងធ្វើបាបគាត់ទុកឲ្យគាត់រស់តទៀតចោះដោយអាយុវឌ្ឍនកុមារអញ្ចឹងតែ7ថ្ងៃទៀតត្រូវស្លាប់ហើយអមនុស្សដែលវាមានពៀត្រូវមកយកវាដូរចិត្តវិញវាថាអើបើគេស្ដាប់ណែខ្លាចជាកូនចៅព្រះចឹងហើយលែងបៀតបៀនគេទុកឲ្យគេរស់ចោះគេដូរចិត្តវិញចឹងទៅកូននឹងរស់បានអាយុ120រឿងនាងកាលយកណីកម្មពៀកើតកូនមកចេះតែអរឹសដោយសារព្រាយអមនុស្សនឹងចេះតែយកណាកម្មពៀជាតិមុនធ្វើបាបកូនគេដែរនោះដល់ទៅលើក្រោយយកកូននេះទៅថ្វាយព្រះអមនុស្សលែងហ៊ានយកបើគេខ្លាចជាកូនព្រះហើយទុកឲ្យគេរស់ចោះអញ្ចឹងថ្ងៃនេះឲ្យម៉ែឪយើងទទួលសិលត្រៃសរណគមស្ដាប់ព្រះបរិត្តគាត់ខ្លាចជាកូនចៅព្រះអមនុស្សខ្មោចព្រាយសត្វណាដែលបចងចងពៀលែងហ៊ានចងពៀនឹងទុកឲ្យគាត់រស់បន្តទៀតគេហៅថាចម្រើនបជនតាមបែបអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មញោមញាតបានធ្វើបច្ច័យ4ដាំស្លបបរបៀកជូនភេសជ្ជៈដល់អ្នកដតីប្រសង់អាចារ្យយាយតាបានហូបឲ្យជីវិតគេរស់អានឹងបានបុណ្យមកម្ចាស់បុណ្យនឹងរស់ដែរតទៅមុខទៀតបានគេហៅថាអនុប្រទានកិច្ចអនុប្រទានកម្មយើងជួយគេគេជួយយើងដោយឃើញគេលងទឹកយើងជួយស្រង់ឃើញគេខ្យល់កឃើញគេខ្យល់ចាប់យើងជួយគេឃើញគេឈឺយើងជួយគេឲ្យជាស្រាប់តែយើងនេះនៅពេលមានភ័យអាសន្នអីចេះតែមានគេមកជួយរស់រហូតចឹងបានក្នុងទីនេះដាំស្លបបរបៀកឲ្យគេហូបទៅឲ្យជីវិតគេរស់ដើម្បីបានម៉ែឪយើងជីវិតរស់បន្តទៀតនេះចម្រើនបជនទី3ណាញោមណាតាមបែបអនុប្រទានកិច្ចអនុប្រទានកម្ម 5ឥឡូវកូនបានធ្វើអស់ហើយញោមហើយកុំបំភ្លេចតួនាទីមួយទៀតគឺកូនត្រូវញ៉ាំងម៉ែឪឲ្យគាត់រស់បានវែងដោយបតិបត្តិធម៌5យ៉ាងផងញោមសបាយការីចាប់ពីថ្ងៃហ្នឹងទៅធ្វើឲ្យគាត់សបាយសបាយច្រើនចម្រើនអាយុឈើបៀមទឹកឆាប់ពុកយាយតាតបៀមទុកឆាប់ស្លាប់ហើយកុំឲ្យគាត់កើតទុកច្រើនពេកទី2សបាយយេម៉ាត់តាំងជានេតិដឹងប្រមាណក្នុងការសបាយទប់ស្កាត់គាត់កុំសបាយតាមបែបក្មេងញីឲ្យទៅប្រហោះម៉ូតូលេងតាមបែបក្មេងអាយុខ្លីញោមឲ្យទៅធាក់ដីរំកន្ត្រឹមតាមក្មេងបត់គេញាប់ណាស់ធ្លាក់អណ្ដាតឥឡូវហើយនាំអាយុខ្លីអញ្ចឹងសបាយតាមបែបក្មេងសបាយតាមបែបចាស់ឲ្យគាត់សបាយតាមចាស់សបាយក្មេងក្មេងគេសបាយនឹងធំបាសសបាយចាស់ចាស់សបាយនឹងធ្វើបន់សបាយក្មេងក្មេងសបាយនឹងស្គរអាសាសបាយចាស់ចាស់ព្រោះនឹងស្ដាប់ធម៌ឯណោះទេឲ្យគាត់សបាយអញ្ចឹងទៅទី3ប្រេណតៈភោជិប្រយ័ត្នចំណីអាហារគាត់ញោមគេថាស្រឡាញ់ខ្លួនឲ្យស្ងួនចំណីបើស្រឡាញ់ប្តីឲ្យចេះថ្នមចិត្តណាញោមណាអាស្រឡាញ់ប្តីឲ្យចេះថ្នមចិត្តអាត្មាមិនដឹងទេអាត្មាមិនដែលមានប្តីអត់ដឹងទេប៉ុន្តែស្រឡាញ់ខ្លួនឲ្យស្ងួនចំណីមានន័យថាបើចង់ឲ្យគាត់រស់បានយូរប្រយ័ត្នចំណីគាត់ដែរប្រយ័ត្នតែទាស់តំណោះដល់ពេទ្យអីចឹងណាជំងឺអាហារខ្លះមានគីមីមានអីប៉ះពាល់ឯទី4គេហៅថាកាលាចារីសម្រួលអេរិយាបថដូចញោមប្រុសមិញអញ្ចឹងឲ្យគាត់ដើរខ្លះឲ្យគាត់ឈរខ្លះអង្គុយខ្លះកុំឲ្យនៅតែស្ងៀមរហូតទៅសរីរៈវិញ្ញាណយើងវាអត់ដំណើរការអញ្ចឹងឲ្យគាត់ពង្រេះឲ្យគាត់ដើរចោះចេះតែនាំគាត់ទៅហើយឯទី5គេហៅថាព្រហ្មចារីឲ្យគាត់កាន់សិលព្រោះឲ្យគាត់មានធម៌មានសិលនឹងខ្លួនគាត់ស្ងប់ចិត្តសប្បាយចិត្តធ្វើឲ្យគាត់អាយុវែងកូនចៅធ្វើបានតែប៉ុណ្ណេះដល់ឲ្យយើងមានកូនកូនសិតតែល្អមានកូនភាសាកូនភាសាល្អមានចៅល្អចៅភាសាល្អហើយបើធ្វើឲ្យម៉ែឪនឹងក្តៅក្រហាយដល់មានកូនកូនអាធ្វើបាបម៉ែឪមកនៅជាមួយយើងតែហ្មងកើតមកធ្វើបាបយើងតែហ្មងអញ្ចឹងគ្រួសារណាដឹងគុណម៉ែឪគ្រួសារនឹងមានកូនក៏កូនល្អដែរយើងបានបំពេញកាតព្វកិច្ចល្អហើយដូច្នេះហើយសូមឲ្យកូនចៅរត់ទទួលទានមានបានសុខសប្បាយរហូតណាញោមណាសូមឲ្យញោមប្រុសញោមស្រីអាយុវែងសុខភាពល្អសូមឲ្យមេដាបៃតាដូនតាដែលបាក់បែកចែកឋានទៅទាំងភ្ញៀវកិត្តិយសទាំងដូនតារបស់ភ្ញៀវដូនតារបស់ម្ចាស់បុណ្យក៏សូមឲ្យទទួលបានកុសលផលបុណ្យទាំងអស់គ្នាអ្នកមកចូលចាប់មគ្គផលទាំងអ្នកភ្លេងទាំងអ្នកថតរូបទាំងសន្តិសុខទាំងចុងភៅទាំងអ្នកបង្រើភ្ញៀវទាំងអ្នកខ្វល់ខ្វាយទាំងអ្នកយានជំនិះដឹកយាយដឹកតាទាំងអ្នកផ្ញើបច្ច័យគេមកចូលអ្នកជួយខ្វល់ខ្វាយក្នុងកម្មវិធីបុណ្យនេះទាំងអស់ទាំងកូនចៅម្ចាស់ទានប្រធានបុណ្យនិងភ្ញៀវសូមឲ្យបានសេចក្តីសុខចម្រុងចម្រើនរស់នៅឲ្យបានយូរដើម្បីធ្វើបុណ្យឲ្យបានច្រើនធ្វើសេចក្តីល្អឲ្យបានច្រើនតទៅទៀតរត់ទទួលទានមានបានកើតការវិលគុំតិចតិជុំសុខភាពល្អរៀងរៀងខ្លួនប្រាថ្នាឲ្យសម្រេចដោយសេចក្តីប្រាថ្នាការសម្ដែងសន្មតចប់អេវ៉ាំង សាធុសាធុសា